នឹងជម្រាបសួរត្រល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គមYouTubeជាទីមេត្រីនៅក្នុងវេលាគណៈនិដាខ្ញុំម៉ាលីយ៉ុនអត្តបទព្រមមានថ្មីមួយទៀតហើយដែលមានចំណងជើងថាទើបតែទិញឈុតគ្រឿងពេជ្រជាង10ម៉ឺនដុល្លារក្តោបក្តោបសោះពេលនេះសូវីសានឹងស្វាមីដឹកដៃគ្នាទិញផ្ទះម្ដងពី3ជ្រុង ជាការប៉ុណ្ណាដែលការពីថ្ងៃទី15ខែកញ្ញាឆ្នាំ2021កន្លងទៅតារាចម្រៀងស្រីសុវិសាននិងស្វាមីលោកថូមីបានធ្វើឲ្យមហាជនមានការចាប់អារម្មណ៍នឹងភាពអាយ៉ាងខ្លាំងក្រោយពីបានឃើញប្តីប្រពន្ធមួយគូនេះបានដឹកដៃគ្នាទៅទិញគ្រឿងមាសពេជ្រទាំងឈុតទាំងឈុតចំណាយអស់លុយជាង10ម៉ឺនដុល្លារឯណោះ ជាស្ដែងផងនៅរឿងទិញមាសពេជ្រល្បីពីពេញបណ្ដាញសង្គមមិនទាន់ស្ងប់ស្ងាត់ផងស្រាប់តែនៅល្ងាចថ្ងៃទី17ខែកញ្ញាឆ្នាំ2021នេះប្តីប្រពន្ធជាអ្នកសិល្បៈមួយគូនេះកាន់តែធ្វើឲ្យមហាជនភ្ញាក់ផ្អើលនិងបើកភ្នែកធំធំទៀតដោយអ្នកទាំងពីរបានដឹកដៃគ្នាទៅទិញវីឡាទូលមួយតម្លៃរាប់ម៉ឺនដុល្លារសម្រាប់កាដូថ្ងៃកំណើតកូនស្រី ជាទីសឡាញ់ថែមទាំងទិញផ្ទះល្វែងប៉ុន្មានល្វែងទៀតផងដោយឡែកទៀតសតក្រោយពីបានឃើញទិញរបស់ទ្របជាបន្តបន្ទាប់បែបនេះមហាជនអ្នកគ្រប់គ្រងរបស់ប្តីប្រពន្ធមួយគូនេះបានសម្ដែងនឹងការត្រេកអរនិងចូលរួមអបអរសាទរដល់អ្នកទាំងពីរគ្រប់គ្រប់គ្នាព្រមទាំងជូនពរឲ្យអ្នកទាំងពីរកាន់តែទទួលបានភាពជោគជ័យក្នុងជីវិតថែមទៀតផង បានចង់សម្រាប់អត្ថបទប្រមាណនេះក៏មានតែប៉ុណ្ណឹងជាចុងក្រោយសូមបងប្អូនកុំភ្លេចចុច Subscribe Like និងស៊ែរម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃសូមអរគុណនិងសូមគោរពលា